ជំរាបសួរបងប្អូននេះគឺជារបៀបកាត់បទចម្រៀងវីដេអូទុកតែភ្លេងអញ្ចឹងដើម្បីកាត់ចម្រៀងវីដេអូនៅបានអញ្ចឹងយើងត្រូវមាន file វីដេអូមួយនេះគឺជា file DAT ហើយនឹងកម្មវិធី Adobe Audition 1.5 អញ្ចឹងដើម្បីកាត់ចម្រៀងចោលទុកតែបទភ្លេងអញ្ចឹងខ្ញុំចូលទៅយកកន្លែង file ចុចកន្លែង file open ចឹងខ្ញុំចូលទៅក្នុង desktop អូខេនេះគឺជា file ជា file video open អញ្ចឹងនេះគឺជា file audio ហើយនេះគឺជា video អញ្ចឹងយើងត្រូវកាត់បទភ្លេងនៅក្នុង audio បទចម្រៀងដែលគេច្រៀងនៅក្នុង audio ចោលទុកតែភ្លេងអញ្ចឹងយើងទាញវាចូលក្នុងនេះមកអូខេតោះមកយើង select ទាំងអស់តបមកម៉ៅយើងអូសមកក្រោមតោះតែចេញតែអក្សរ អនេះហើយមើលរូបខាងនេះខាងលើខ្មៅខាងក្រោមពណ៌រាងខៀវខ្មៅអញ្ចឹងខាងលើគឺជាភ្លេងខាងក្រោមគឺសំឡេងច្រៀងអញ្ចឹងយើងកាត់សំឡេងច្រៀងចោលចុច right click ខាងស្ដាំនៅខាងក្រោមហ្នឹងយកពាក្យខាត់អញ្ចឹងគឺបាត់ហើយខាងក្រោមមិញនៅតែសំឡេងភ្លេងទេអញ្ចឹងសូមចាក់ play សាមើលអញ្ចឹងដើម្បី save បទភ្លេងនេះទុកខ្ញុំចូលទៅ file យកពាក្យ save as តើមកជ្រើសទីតាំងដែលយើងចង់ទុកឥឡូវខ្ញុំសូមដាក់ទៅលើ desktop file វាគឺជា mp3 save ហើយសូមយកពាក្យ OK អូខេអញ្ចឹងនេះគឺជា file audio ដែលយើងនេះមិញយើងអាចចាក់បានអូខេអញ្ចឹងសូមអរគុណចំពោះការទស្សនានៅវីដេអូនេះ